ដើម្បីឲ្យខ្ល้ายជាបណ្ឌិតអ្នក 17 មេសាគឺយើងត្រូវតែយកកទួ
យកស្បែកគោស្បែកព្រាត់យកផ្ទីបាទយកអង្គមកកំប៉ុង10នាក់ជាអាហារបានន័យថាខ្ញុំជាអតីតសិស្សសាលាឆោទៀនរៀន3ឆ្នាំ8ខែបាទហើយបានសញ្ញាបត្របណ្ឌិតអ្នក17មេសាស្ដាយមែនទែនអឺឲ្យតែបាទឲ្យតែខ្ញុំផ្សាយគឺមានអ្នកខលចូលហ្មងអត់បានមើលឲ្យខលចូលបាទសុំទោសអឺវាធ្វើឲ្យអារម្មណ៍យើងនិយាយកើតបាទបាទហើយខ្ញុំចង់និយាយរឿងពិតហើយបង្ហាញពីអ្វីដែលហ៊ុនសែនចង់បានហើយអ្វីដែលរាជខ្មែរយើងដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យចង់បានគឺជាពិសេសគណៈបកសង្គ្រោះជាតិដែលសន្និសីទពិភពលោកបានអនុម័តនៅថ្ងៃទី1និងទី2ធ្នូបាទកន្លងទៅនេះដោយបានតែងតាំងឬក៏សំណុំពរឲ្យលោកសំស៊ីជាប្រធានស្ដីទីដែលខ្ញុំយល់ឃើញថានឹងមានប្រតិកម្មប្រឆាំងហើយអ្នកប្រឆាំងនោះនឹងបង្កើតគណៈបក្សសង្គ្រោះជាតិមួយតាមបំណងរបស់ហ៊ុនសែនណាដល់ពេលនេះខ្ញុំទៅតែនិយាយឲ្យព្រោះខ្ញុំបានឮសំឡេងបាទអតីតអ្នកតំណាងរាស្ត្របានមនុស្សល្បីមួយរូបបានសម្ភាសន៍នៅក្នុងវិទ្យុខ្មែរបារាំងអន្តរជាតិសូមបងប្អូនស្ដាប់ខាងលោកសំរងស៊ីជាប្រធានស្ដីទីនៃអតីតគណៈបក្សសង្គ្រោះជាតិលោកចែមបញ្ញរិទ្ធអ្នកនាំពាក្យអតីតគណៈបក្សសង្គ្រោះជាតិបានចាត់ទុកថានេះគឺជាបកប្រហារលោកចែមបញ្ញរិទ្ធជាការពិតគឺជាការរៀបចំក្បាលជំនុំដូចជារចនាសម្ព័ន្ធមួយនៅអាចចាត់ទុកថាជាបកប្រហារដែរគឺព្រោះការបំពេញនៅលើកម្ពុជាដោយមិនគោរពកម្ពុជាដូច្នេះបានលើកថាទៅចិត្តការនេះវាធ្វើប្រឆាំងផ្ទុយពីគោលការណ៍របស់គណៈបក្សលោកជាបញ្ញរិទ្ធអ្នកនាំពាក្យអតីតគណៈបក្សសង្គ្រោះជាតិបានចាត់ទុកថានេះគឺជាបកប្រហារលោកជាបញ្ញរិទ្ធជាការពិតគឺជាការរៀបចំក្បាលនគរដូចជារចនាសម្ព័ន្ធមួយដែលអាចចាត់ទុកថាជាបកប្រហារដែរគឺព្រោះការបំពេញនៅលើកម្ពុជាដោយមិនគោរពកម្ពុជាដូច្នេះបានលើកថាទៅចិត្តការនេះវាធ្វើប្រឆាំងផ្ទុយពីគោលការណ៍របស់គណៈបក្សបាទឃើញទេបើសម្ដីនេះចេញពីសិស្សសាលាឆោទៀនដូចខ្ញុំអត់អីទេបងប្អូនជាបកប្រហាតែជាសម្ដីដែលចេញមកអំពីតំណាងរាស្ត្រដែលតាំងខ្លួនជាបញ្ញវន្តបាទហើយដែលមាននិន្នាការនិយមបុគ្គលគឺលោកកឹមសខាដែលខ្ញុំសង្កេតឃើញយូរហើយបងប្អូនខ្ញុំចាំមើលថាតើមានសក្តិអ្វីមួយផុសតាំងអ្វីមួយបញ្ជាក់ពីរឿងលោកយ៉ែមបញ្ញរិទ្ធណាដែលមានស្រុកកំណើតជាមួយខ្ញុំបាទបាទជាមនុស្សចំនួនក្រោយដែលខ្ញុំតាមអង្កេតមើលថាតើរឿងនេះវាយ៉ាងម៉េចអញ្ចឹងបន្តិចទៀតមានគណៈបក្សសង្គ្រោះជាតិមួយដែលបង្កើតឡើងតាមបំណងហ៊ុនសែនអញ្ចឹងសេចក្តីថ្លែងការណ៍របស់រាជរដ្ឋាភិបាលខ្មែរជាពិសេសក្រសួងការបរទេសកាលពីថ្ងៃ3ធ្នូមិនមែនសម្រាប់គណៈបក្សសង្គ្រោះជាតិដែលមានលោកសំរាំងស៊ីជាប្រធាននេះសូមបងប្អូនចាំសម្ដីខ្ញុំបំណងរបស់ហ៊ុនសែនគឺនឹងចង់បានគណៈបកសង្គោះជាតិមួយដូចគណៈបកជាតិខ្មែរដែលគេបំបែកហើយពេលនោះមនុស្សអាក្រក់ទាំងឡាយដែលនៅជុំវិញលោកកឹមសុខានឹងហក់ហើយបងប្អូនហក់ទៅបែកជាគណៈបកសង្គោះជាតិមួយថ្មីដែលហ៊ុនសែននឹងទទួលស្គាល់ពេលនោះបើមានការបោះឆ្នោតមួយគឺដើម្បីចាញ់ប្រជាជនខ្មែរអត់ពេញចិត្តទេព្រោះគេចង់បានរូបមន្តសំនឹងស៊ីនឹងកឹមសខាអញ្ចឹងពេលនេះគណៈបកប្រជាជនរដ្ឋាភិបាលខ្មែរដាក់អន្ទាក់រួចហើយបងប្អូនដោយសារហ៊ុនសែនពីមុនមកដាក់អន្ទាក់តាក់លោកសំនឹងស៊ីបានយកមកដោះស្រាយបញ្ហាបង្កើតរដ្ឋាភិបាលរហូតឥឡូវនេះគេដាក់អន្ទាក់លោកសំនឹងស៊ីលែងបានអញ្ចឹងគេយកលោកកឹមសខាដែលតំណាងរាស្ត្រនេះជាការសង្កេតរបស់ខ្ញុំដែលជាអតីតសិស្សសាលាឆោទៀនបានរៀន3ឆ្នាំ8ខែក្នុងរបបប៉ុលពតហើយបានទទួលសញ្ញាបត្រអ្នក17មេសាតាមការអង្កេតរបស់ខ្ញុំការច្របាច់ចូលគ្នារវាងគណៈបកសង្គ្រោះជាតិ
Các bạn hãy đăng kí cho kênh lalaschool Để không bỏ lỡ những video hấp dẫn Nâng kênh lalaschool Cứ mình nụ Cô ta Đại mục Vì kênh lalaschool chia bởi xe Màu bì kháng lúc cầm giá khá À cỡ hà sắp bạc Khân nông Mới rồi phía rồi cứ phía chân sắp tầm nụ lẽ bụt Sắp tầm nụ kết thơ ca nâng sọc bà răng Nâng sọc ảm rích Chô thơ ca นั่นเนี่ยคลาสจะไปอย่างวันนึงทำไมเขาไม่ยึดจิตตู้เตอร์อดมีนสำนักเลือดนาเต้คือโจตามระยะลูกกำศขาเป็ดมันเลียบสการะอัมพีกาโจลหายคือมีนกับนิดมุ้ยดำใบกับติดลูกซ้อมหนังสีเจ๋งตามบ่มนองหรือบ่หุ่นเส้นบ่มปนจำเมื่อเต้ติดติดหนังมีนสักใดทลายกาปีกระนาปะสังกูจิตมุ้ยได้เกลียบจำรุ่ยหายมันตัวตัวสกอลลูกซ้อมหนังสีหายเกลียดหนังห่อ โจลตัวเธอในโยบายมันนึกอักเคราะห์และปุ่นอย่างไรหนึ่งโจลในคณะปะสังกูจีดมวยได้ฮุนเซนจังบ้านให้เป็นนู่บาลุกซ้อมหนังสีมันโจลเกินหนึ่งนอมคเนียเลียบป่อเกินหนึ่งนอมคเนียบันโตลุกซ้อมหนังสีถ้ามาไปลุกซ้อมหนังสีหายในจมนักจังไกรฮุนเซนหนึ่งไอ้สำลับลุกกำศข้าเจ้าให้ปลุกเชื่อมดะแต่เลือลุกซ้อมหนังสี นี่เกี่ยวกับใบกอลมวยได้ขยมบานมือขนมกลนเจนบัดเรื่องมวยนู่นเนื้อเป็ดได้กิจจ์เนี่ยต่อสู้เหมือนเนี้ยนะอปรายนู่นบานจับมันเตรย์ในขนมปะขณีไอดำใบยกมาดักคมแข็งเนื้อตีบมพอดกิโรกอลแบบอย่างนั้นดำใบบังการปะมวยได้เนื้อกราวมันเตรย์จับกุกนู่นให้มันนู่นเตียงไล่ ได้โจบมรับปะนุ่ดอยดำใบบกกลดำใบเลียบสการะนังห่อโจลตื้อเนี่ยได้จบกุกนุ่งหายตัวไอ้ได้จมนุ่งหล่อเตอร์อปรายนุ่งนั่งประเทศนั่งเงามนุ่งในขนมปะนุ่งได้จมมนุ่งอัตมานิยมมนุ่งเลียบปุ่ดบานนอมคณีบังการปะดำใบตัวตัวสกอลนะเพียบขบัดในอปรายนุ่งตีบมพอด โดยเพียบเรื่องปังในตู้ไอ้อปรายนุบานสำลับไม่ปะไปครูนเหมือนการดูเจ้าที่ผมพอดวินิจการเหมือนการไม่ไล่จังเอาไว้ได้รถทายบาลฮุนเซนบานบังการเนี่ยนะมีนข้างสเปียได้จ่อสายโดยเป็นล้งบ่าลูกเป็นล้งอ่ะแกนิยุในสเปียขมายบานบรรทุบบรรทอย นะดับใบปลากรอบใบโดยชนำกายบ่มเปิลกายใบกีปลากรอบใบนะชนำปีป้อนดับใบกีปลากรอบใบอะไรนี่เกณฑ์หนึ่งบ้านนี้บ่มน้องหรือบ่หุ่นแสนคือจ้องบ้านกับนักปะสังกูจีดมุ้ยได้เกณฑ์หนึ่งยกลูกกำศข้าเจงเมาเกณฑ์หนึ่งรีบจำให้เกี่ยวกับตัวสกอลหุ่นแสนประกอบที่มันตัวสกอลกับนักปะสังกูจีดได้ดักน้องได้ลูกซ้อมหนังสีเต้ด้วยขนมกลนจันหนึ่งเจ้าบางปนเป็นนู่ มนุษย์อักเคราะห์ทั้งหลายเกี่ยงเจ้าแต่เลือกซ้อมหนังสีทำเอาไปลูกซ้อมหนังสีนี่ให้ได้เทวเอาลูกกำศข้าจบกุ๊กหรือก็มีนกรุธนาไว้มวยเตือนอนาคตได้บ่สั้นจีกันนักปะสังกูจีดมวยโดยสมเลงลูกยันปัญญรัตได้เจ้าทานลูกซ้อมหนังสีหรือก็สนสัตว์ปิภพโลกได้บังการลางเก็บปะประหารจังกันนักปะสังกูจีดมวยนังการมีหลังบ่าหนังการมีหลังเกี่ยงปลาบันดาลสันเกี่ยงเอาลูกกำศข้าเจงอมปีพ้นแต่เนี้ยกี้ให้รีบจำคณะปะสังกูจีดมวยอดมีลูกซ้อมหนังสีเต้บ่ามีลูกซ้อมหนังสีลูกหุ่นไซน์เอาแต่ตัวสควอเล่บองปนบ่ามีลูกกำศข้านั่งเหมือนนู่นเละปุ๊บจะเชิญได้เลยจุ่มบิงลูกกำศข้านั่งเจงมกจรงคณะปะสังกูจีดให้กิตตั้งแต่ครูนกี้เนี่ยสนาจีดบองปนสนับสันได้ยันปนอย่างเต้อะไรนี่ จะยูน้ำหายได้ขยมอันนี้เยอะบางปนขยมจำมือนะขยมเจี๊ยสละชอตีอัดมีนบรรษะไว้ในขนมกระนาปะสังกูเจี๊ยเต้ปันตายลงมาเนี้ยเนี้ยมีนบรรษะเจี๊ยดำนางเรียนะได้กาลปีดำนางเรียปีรุกคือลูกย่อยจำร้านหนึ่งลูกกุ้งสเปียได้เติร์ปุบัดใดฮุนไซน์ตัวแทะอย่างปริไซน์ต่างเปิดมุกปลุ้ยคือ เกี่ยสำได้ลูกยายมันปัญญรัตปัญไตโดยเนี่ยเธอนุ่มปมบานสกอลดำนางดิปปะกอด
ព្រោះយកលោកចែមពញរិទ្ធបាននិយាយអ្វីមួយទាស់សម្ដីនឹងលោកហ៊ុនសែនណាអញ្ចឹងការបោកបញ្ចូលរវាងគណៈបក្សសិទ្ធិមនុស្សដែលសម្បូរទៅដោយមនុស្សលក្ខពុតមនុស្សអាក្រក់ខ្ជិលធ្វើការនៅស្រុកបារាំងខ្ជិលធ្វើការនៅស្រុកអាមេរិកអញ្ចឹងចូលរួមមកទាំងវ័យក្មេងខ្ញុំអត់មានចោតតែខ្ញុំនិយាយជាទូទៅអ្នកខ្លះនៅវ័យក្មេងហក់ចូលនយោបាយនៅក្នុងប្រទេសកម្ពុជាខ្លាយជាតំណាងរាស្ត្របាទដោយពុំមានអ្វីក្នុងខ្លួនបងប្អូនយើងធ្វើការនៅស្រុកអាមេរិករហូតដល់អាយុ65 66យើងនៅសល់លុយចូលនិវត្តន៍ទើបយើងអាចធ្វើនយោបាយបានអ្នកខ្លះបាទយកទុនដែលខ្លួនសេះសល់ក្នុងវ័យក្មេងទៅធ្វើនយោបាយអញ្ចឹងហើយនៅពេលដែលហ៊ុនសែនធ្វើរាំងស្ទះអញ្ចឹងហើយចង់ត្រឡប់ទៅស្រុកខ្មែរវិញខ្លះមានប្រពន្ធចង់ខ្លះត្រឡប់ទៅវិញស៊ីផឹកសบายហឺហាខ្លះមានដីធ្លីមានចំការអាមេរិកនៅស្រុកខ្មែរដូច្នេះគំនិតមួយដែលខ្លួនថាខ្លួនឆ្លាញ់ជាតិត្រូវតែទុនជាមួយនឹងហ៊ុនសែនអ្វីដែលខ្ញុំសំងំយូរហើយបងប្អូនខ្ញុំអត់ដែរនិយាយទេព្រោះកាលណានិយាយវានឹងប៉ះពាល់ដែលខ្ញុំដឹងជាយូរណាស់មកហើយខ្ញុំដឹងពីបំណងហ៊ុនសែនចង់បានគណៈបក្សសង្គ្រោះជាតិមួយដែលរស់ដើម្បីចាញ់អញ្ចឹងដើម្បីឲ្យមានគណៈបក្សសង្គ្រោះជាតិមួយរស់ហើយមានជោគជ័យគឺលោកហ៊ុនសែនសំទោសគឺលោកសំរងស៊ីដែលជាប្រធានគណៈបក្សសង្គ្រោះជាតិស្ដីទីអញ្ចឹងបំណងដែលហ៊ុនសែនបញ្ចេញច្បាប់តាំងពីសភាដែលមានសញ្ញេពេញឡុងដែលមានចុះហត្ថលេខារដ្ឋមន្ត្រីនៅពីនយុកឋានព័ត៌មានគឺជាអន្តៈមួយដែលគេតាក់ឲ្យគណៈបកសង្គោះជាតិមួយដែលគេយល់ថានឹងកើតមានឡើងទៅអនាគតរស់ដើម្បីចាញ់ហើយដើម្បីបន្ថយឥទ្ធិពលអន្តរជាតិដែលជាស្នៀតរបស់លោកហ៊ុនសែនតែងតែធ្វើបាទហើយអ្វីបានខ្ញុំហ៊ាននិយាយរឿងនេះព្រោះលោកយ៉ែមពញរិទ្ធដែលជាតំណាងរាស្ត្រមានបុណ្យស័ក្តិដោយសារការច្បាច់បញ្ចូលគ្នារវាងគណៈបក្សសិទ្ធិមនុស្សនិងគណៈបកសមរងស៊ីគាត់និយាយឲ្យបានគិតផងហ្នឹងតាមពិតខ្ញុំដឹងរឿងនេះយូរហើយបងប្អូនប៉ុន្តែបើយើងនិយាយទៅវាធ្វើឲ្យយើងហុចដងដើរឲ្យស្ត្រូវហើយក្នុងនាមខ្ញុំដែលជាអតីតសិស្សសាលាឆោទៀនរៀនអស់3ឆ្នាំ8ខែក្នុងរបបប៉ុលពតបានសញ្ញាបត្របណ្ឌិត17មេសាអញ្ចឹងសូមបងប្អូនចាំមើលសម្ដីខ្ញុំតើបណ្ឌិត17មេសានេះដែលចេញពីសាលាឆោទៀននេះតើវាត្រូវឬខុសហេតុអ្វីបានជាលោកបញ្ញយ៉ែមបញ្ញរិទ្ធនៅពេលដែលអស់លោកខ្លះបានអញ្ជើញគាត់មករួចប្រជុំនៅអាមេរិកក្តីនៅសន្និសីទក្តីក៏អត់មកទាំងនាងកឹមមនោវិជ្ជាហើយថ្មីថ្មីនេះខ្ញុំឃើញមិនដឹងជាអាខោនរបស់កូនលោកកឹមសខាឈ្មោះស្អីទេនាងប្អូនមិនដឹងនាងបងមិនដឹងនិយាយប្រមាថមើលងាយលោកសំរងស៊ីតើដើម្បីអ្វីណាឥឡូវបងប្អូនគិតទៅឥឡូវបងប្អូនស្ដាប់សម្ដីលោកយ៉ែមបញ្ញរិទ្ធម្ដងទៀតដែលសម្ភាសក្នុងវិទ្យុបារាំងអន្តរជាតិបាទស្ដាប់ម្ដងទៀតណាបើគាត់ហ៊ាននិយាយខ្ញុំនឹងហ៊ាននិយាយការពិតដែរបានន័យថាមនុស្សដែលចូលគណៈបកសង្គ្រោះជាតិតាមរយៈគណៈបកសិទ្ធិមនុស្សលោកកឹមសខា 100% 50% សុទ្ធតែមនុស្សអាក្រក់បាទដែលគិតតែពីផលប្រយោជន៍ជាតិលើកនេះអាចដែលគិតពីប្រយោជន៍ផ្ទាល់ខ្លួនសំទោសលើកនេះខ្ញុំត្រូវតែហ៊ាននិយាយព្រោះលោកយ៉ែមបញ្ញរិទ្ធបាននិយាយរួចហើយហើយខ្ញុំមិនមានមន្ត្រីអ្វីនៅក្នុងគណៈបកសង្គ្រោះជាតិទេបើខ្ញុំនិយាយជាសិទ្ធិរបស់ខ្ញុំណាដែលខ្ញុំមើលឃើញត្រូវឬខុសអាស្រ័យលើបងប្អូនពិចារណាព្រោះបងប្អូនយើងនៅក្នុងប្រទេសត្រូវការគណៈបក្សសង្គ្រោះជាតិមួយដែលមានលោកសំរងស៊ីជាប្រធាននិងលោកកឹមសុខាជាអនុប្រធានឥឡូវគាត់ជាប្រធានស្ដីទីគណៈបក្សនឹងជារបស់គាត់តើបាទរឿងអ្វីបានជាគាត់ចូលមកលោកយ៉ែមបញ្ញរិទ្ធថាជាធ្វើរដ្ឋប្រហារគេសម្លាប់គេកំទេចប៉ុណ្្នឹងហើយនៅអដឹងខ្លួនទៀតចង់ឲ្យហ៊ុនសែនរួងចាំហ៊ុនសែនប្រោះឲ្យរួចដេកចាំទៅណាឥឡូវបងប្អូនស្ដាប់ម្ដងទៀតកុំឲ្យខ្ញុំជាតថាបាទស្ដីទីនៃអតីតគណៈបក្សសង្គ្រោះជាតិលោកយ៉ែមបញ្ញរិទ្ធអ្នកនាំពាក្យអតីតគណៈបក្សសង្គ្រោះជាតិបានចាត់ទុកថានេះគឺជាបកប្រហារលោកយ៉ែមបញ្ញរិទ្ធជាការពិតគឺជាការរៀបចំក្បាលមជ្ឈមណ្ឌលជារចនាសម្ព័ន្ធមួយដែលអាចចាត់ទុកថាជាបកប្រហារទៅហើយគឺព្រោះ
ការបំពេញនៅក្នុងកម្មវិធីដែលមិនគ្រប់កម្មវិធីដូច្នេះបានលើកថាទៅជាការនោះវាធ្វើប្រះចាក់ទុយពីគោលការណ៍របស់គណៈបកប្រែខ្ញុំនិយាយជាថ្នាក់ដឹកនាំរបស់គណៈកម្មាធិការជាតិនៅរូបភាពនៃការសកលស្ដារនេះទៅនៃការភ្ញាក់ផ្អើលពីការសម្រេចចិត្តរបស់សន្និសីទដែលបានរៀបចំនៅក្នុងប្រមាណខ្ញុំបានឃើញ ការសម្រេចចិត្តនោះការជួមដូច្នេះវាមានលក្ខណៈផ្ទុយទៅពីលក្ខណៈយុទ្ធច្បាប់បើនិយាយអីសោះច្បាប់កតិយុទ្ធហ៊ុនសែនបំផ្លាញកំទេចប៉ុណ្ណឹងហើយមិនគិតមិនគិតទេរងចាំឲ្យហ៊ុនសែនរស់វិញហ៎រស់ឲ្យរស់ហ៎ដេកចាំទៅបងប្អូនឃើញហ៎នេះហើយជាចំណុចខ្សោយដែលខ្ញុំត្រូវតែនិយាយព្រោះលោកយ៉ែមបញ្ញរិទ្ធដូចខ្ញុំនិយាយអញ្ចឹងជាតំណាងរាស្ត្រដែលបានបន់សាក់ជាតំណាងរាស្ត្រដោយសារការច្របាច់បញ្ច
Hết đấy có gì chẳng. Hãy lỡ bọn phụ kết mở. Dây màu sao là nhẹ cho mập. Ta ở chỗ mùi hôn sáng. Cho mập tí, kết cho mập ấy. Đó là chỗ mùi bạc này anh kết bị cho mập. Kê phất đuôn kê rùm lung bằng năng hai. Nâng mình đang luôn tiết. Mà lỡ bọn phụ kết mở. Ta ở cái nạp, bạc năng ruột lang vinh. Đói xa từng sáng. Đói xa ca pro. Rồi bỏ hôn sáng. Ất tờ rùi tê tỏ thể dừng ngớp. Dừng cho ngớp cho lang pro. គណៈបកប្រជុំរដ្ឋាភិបាលហ៊ុនសែនបានប្រើវិសតនកម្មមួយពេលដែលអត់ប្រធានគណៈបកទៅអនុប្រធានអាចឡើងទៅជាប្រធានគណៈបកបានទេបាទឥឡូវបងប្អូនមើលតាមមើលវិសតនកម្មនៃរដ្ឋសភាឲ្យយ៉ងហ៊ុនសែនទៅឥឡូវគេដើរលើបិចកិច្ចកលទៀតព្រោះគេដឹងថានឹងមានគណៈបកសង្គ្រោះជាតិមួយដែលអត់មានលោកសំស៊ីហើយនឹងចេញមកហើយពេលគេប្រកាសថាអូណាគណៈបក ការធ្វើសន្និសិទពិភពលោកនេះគឺខុសច្បាប់ខុសនឹងគតិយុត្តអញ្ចឹងគេតាំងខ្លួនគេជាគណៈបកសង្គ្រោះជាតិមួយស្របច្បាប់ហើយពេលនោះហ៊ុនសែននឹងទទួលស្គាល់ហើយបងប្អូនពេលបោះឆ្នោតប្រជាជនអត់ពេញចិត្តចាញ់តដែលបានន័យថាហ៊ុនសែនចង់បានគណៈបកសង្គ្រោះជាតិមួយដែលរស់ដើម្បីចាញ់បងប្អូនគិតមើលណាហេតុអ្វីបានជាមន្ត្រីជាន់ខ្ពស់ នៅក្នុងគណៈបកសង្គ្រោះជាតិខ្លួនឯងបើយើងចូលរួមជាតំណាងរាជគណៈបកសង្គ្រោះជាតិហើយលោកសំនឹងស៊ីគឺជាប្រធានរបស់យើងជាមេរបស់យើងលោកកឹមសុខាគឺជាមេរបស់យើងប៉ុន្តែគេនៅគិតអញ្ចឹងហើយយ៉ាំបញ្ញរិទ្ធកុហកខ្លួនឯងបងប្អូនខ្ញុំជឿជាក់ថាការធ្វើសន្និសិទពិភពលោកនៅថ្ងៃទី1ទី2ធ្នូនេះគណៈកម្មការនៃសន្និសិទកំពូលនោះប្រកាសជាកោះហៅឬអញ្ជើញអស់លោកនឹងមកហើយ គេធ្វើជាគេមិនដឹងបងប្អូនឃើញហ្នឹងតាមពិតគេដឹងយូរហើយអត់ដោយសារតែនយោបាយនេះហើយបានជាខ្មែរយើងដែលមិនកុម្មុយនីសចាញ់ពួកកុម្មុយនីសតាំងពីសម័យសាធារណរដ្ឋដែលខ្ញុំតែងតែនិយាយណាតាំងខ្លួនជាអ្នកឯកតយុទ្ធតាំងខ្លួនជាអ្នកឯកអ្នកច្បាប់ប៉ុន្តែគេរំលាយដល់អយុធធម៌អត់ឃើញស្រែកអត់ឃើញស្រែកដៀលហ៊ុនសែនតែឥឡូវហ្នឹងហ៊ុនសែនអយុធធម៌ណាណាបានរំលាយគណៈបកខ្ញុំដល់អយុធធម៌ មិនក៏មិនស្រែកទៅមិនក៏មិនសំភារទៅបែរជានិយាយថាការតែងតាំងនេះគឺជាការរំលោភច្បាប់ច្បាប់អីបងងាប់បាត់ហើយនឹងគណៈបកសង្គ្រោះជាតិគេសម្លាប់ងាប់បាត់ហើយហើយបាននេះថាយើងទងបដិវត្តទងបយើងត្រូវដួលរលំហើយអញ្ចឹងត្រូវតែមានអ្នកជ្រងឡើងវិញបងប្អូនឃើញទេជឿខ្ញុំទៅបងប្អូនទៅអនាគតពួកអស់ទាំងនេះទាំងលោកយ៉ាំបញ្ញរិទ្ធនិងមនុស្សទាំងឡាយមានហ៊ីងសុកសាន មានមុតចន្ទានឹងធ្វើសេចក្តីថ្លែងការណ៍មួយមិនទទួលស្គាល់លោកសំរងស៊ីហើយចោទថាលោកសំរងស៊ីខុសច្បាប់ពេលនោះគេនឹងមានគណៈបកសង្គ្រោះជាតិមួយដែលហ៊ុនសែនប្រកាសជាទទួល គេបានទិញបាននឹងចូលហើយបង្កើតជាក្រុមគណៈបកសង្គ្រោះជាតិមួយដែលនឹងអាចតាមបំណងហ៊ុនសែនពេលនោះបើសិនជាមានការបោះឆ្នោតឡើងវិញដោយមានគណៈបកអត់មានលោកសំរងស៊ីវានៅតែចាញ់ដដែលបងប្អូនព្រោះប្រជាជនខ្មែរនៅក្នុងប្រទេសបានស្គាល់អំពីវិរៈភាពលោកសំរងស៊ីខ្លាំងណាស់លោកកឹមសុខាបានវិរៈភាពបានខ្លាយជាប្រធានគណៈបកសង្គ្រោះជាតិក៏ដោយសារប្រជាប្រិយនៃគណៈបក សំរងស៊ីដែរទេណាឥឡូវបើហ៊ានបែកដោយអត់មានលោកសំរងស៊ីទៅនរណាហ៊ានភ្នាល់បើសិនជាមានការបោះឆ្នោតមែន
บ่าคือมันอาชเนี่ยคณะปะสังคูจิตมันอาชเนี่ยคณะปะปัจจุบันเต้บ่าสันจีมีนคณะปะสังคูจิตมวยได้มีนลูกกรรมสคากระไรเอามีนลูกสมศรีเป็นนู่ฮุนไซน์หนึ่งดอกท้อยดำใบสมรัลกาดตอนกัมปีอันตรจิตปีสพีอเมริกได้หนึ่งเอาลูกทรัมป์ประธานาธิบดีอเมริกจ้าตะเลขาเนปเปขมุกชับชับนี่บ่านิจินยุบไปดอกดอกทอยมุ้ยได้แจ้งหนึ่งคลายจีสิทธิ์ไทยชนะหนึ่งคลายตัวเจี๊ยในยุครัฐมนตรีมุ้ยชีวิตบ่าแจ้งจีสิทธิ์ไทยชนะมันแม่นจีสไนเต้ชนะคือจีในยุครัฐมนตรีมุ้ยชีวิตได้ลูกซ้อมได้ลูกฮุนไซน์ตายจะเถื่อแล้วนี่สมองโอนจำสมใจเขี่ยมไงนี่จะไงตีใบธนูชนำปีปอนดับประมใบคณะปะสังกูเจียนมวยได้ฮุนไซน์จังบานหนึ่งการ์ดมีแล้วให้คณะปะนู่หนึ่งเทอร์สกัดประกามันตัวสกอลลูกซ้อมหนึ่งสี่เป็นหัวให้ฮุนไซน์หนึ่งสบายเจ็ดบ่าให้หนึ่งอันยัดเอาปุ๊ดอย่างนู่บังการเจียคณะปะสังกูเจียนมวยให้บะมีนกาบอชนาทเมนไปเจียจุนขมายนึ่งมันเป็นเจ็ดหนึ่งสอบตีบังพอดวิจันต์ดาดายจังมีนแต่บอมโอนแต่งอเติร์โชเลจมโฮเรื่องหม่อมกมอ้อยคลายจิตสัตห้องดำใบกิจับดักคงตรงเติร์คลายจิตกรึกรวมขณีจมวยลูกซ้อมหนังสี่ได้บองโอนเคยสลับไอสนสัตนิดในติกองอัตแลนตาในรถจอจามีดบองโอนขมายืนรบร้อยเนี่ยนอมขณีกมตรลูกซ้อมหนังสี่ไอคลายจิตประเทศใดตีดำใบมีนสัตหนึ่งเทือนโยบายปันได้ยังจำเมื่อถ้าตาฮุนไซน์นึ่งตัวสกอลคณะปะสังกูจิตได้ดักนอมดอยลูกซอมซีหรืออดบอมปนจามือพูดเพียงมุนมองลูกซอมซีตายตายกึศปีประยอยจิตจิตถมจังมีนปัญหาคละกอดเตยแต่ดอสไลจมวยลูกฮุนไซน์ตายมือในยะนี่ประมาณนั้นนี่กอดมือเคยทาฮุนไซน์มันอายไกลจะรัดบานเต้จังให้บานจะกอดรึ่งปังโดยใช้ฮุนไซน์คังบอมปนจับคังโก้ตัวไวอย่างเตะคังจับลูกคังเธอบาซองสักลูกซองมันซีมันบ้านจะจับลูกกำตะขาหายโยลูกกำตะขาดะเจี๊ยจับนับขมังหายโดยมีนเนี่ยมนุษย์ได้โดยจุ่มบินลูกกำตะขามีนจับงือสักการันยมปูเนี่ยคละจับมนุษย์กระบะบ่โจเธอการจับมวยลูกกำตะขาตั้งหนึ่งอัดบนบานบนสะใต้บ่โจคางลูกซองมันซีคลายครูนไอจับมนุษย์กระบะจังอัดมีนบานบนสะตีโดยฉะนั้นให้บ้านจีมีนจมงื้อสักขณะนิยมมีนจมนักซอยได้ฮุนไซน์บันดังจมนักซอยนุชบ้านนะมาสู่บองปูนขยมกรันดัดอยู่เรียบจูนบองปูนถ้าบองปูนขมายืงนักนองประเทศดังแต่ลูกกำศคาอย่างไม่ดังแต่ลูกซ้อมซีอย่างไม่ได้ส้มใบแต่ลูกซ้อมซีกับบ้านดังแต่ลูกกำศคาอย่างไม่ได้แต่ก็ทำไม่พเนบ่าจับได้แค่นี้ดำใบปลารูปมนมุ้ยขนมกาโดพละประเทศกัมพูชายื่นเอาคลายแต่เชียประเทศได้กรุบลทธิประเทศทัพไตเปิดประกาศการเปิดฮุนไซน์อัดไพ่เตะบอลโป้ฮุนไซน์กับปุ่งไตเรียบจำกอลบัญชานะนะดับเบย์เธออย่างนั้นดอกสไลปัญหาประฮุนไซน์ปุกไก่หนึ่งได้กอลบัญชากรดับเบย์ยุชเนะบอลโป้ไฮไฮ Okay thank you you sign yeah I have to signOkay. Back, yeah. Yeah, thank you. Yeah. สมโตบางคนเมียนเกจูนติขยมไงนี่ยมเธอมองผมไปยุบนอนผมมวยพลือบ่าเตาโจมองดำก็ได้บ่าปันตายโจมองผมไปแล้วมองผมบุญไงบ่ารอดองขยมเธอมองดำยุบนอนมองผมมวยพลือแล้วนี่โดยซาหมดแพ็คยมันเนี้ยปกไม่สลับจังกิส้มเอาขยมเมาเธอการฉับปีมองผมใบยุบแล้วมองผมบุญยุบไว้ดอนมองผมมวยพลื้อบ้านบ้านขนมเนียมขยมจีซะสลาชอตีนบ้านขยมฉลองกัดจีวัดนโยบายเช้านะตั้งเป็นชั้นเจ็ดสมุยปีนึงพวกเนี้ยต้องอ่อนนุ่งจีขมิ้นเฮียสบายหลายเด้บ้านปัจจัยขยมจำมือท่าตาเนี้ยนโยบายขมายยืงได้ตั้งครุ่นปีนิสต์ตั้งครุ่นจีปัญญวันเนี่ยสนาหาจิตเป็นประกอบตาวิสนาหาจิตเป็นประกอบเต้บ่า
បាទអញ្ចឹងខ្ញុំមិនចង់ឲ្យតម្លៃអ្នកស្នាជាតិដែលទីបំផុតដោយសារការយល់ច្រឡំទីបំផុតវាទៅជាមុខព្រួយនៃពួកបកប្រជាជនទេក្នុងនយោបាយប្រទេសកម្ពុជាយើងសពថ្ងៃដើរខុសតែបន្តិចទេគណៈបកប្រជាជនមិនបាច់កំទេចចន្លប់ណែឯងទេគឺអ្នកឯងត្រូវប្រជារាស្ត្រនៃគណៈបកខ្លួនឯងនឹងសម្លាប់ហើយនឹងកំទេចណែឯងហើយឲ្យតែដើរខុសបន្តិចព្រោះអ្វីសុទ្ធតែកលល្បិចរបស់ហ៊ុនសែនទាំងអស់ឥឡូវនេះដូចខ្ញុំនិយាយអញ្ចឹងគេយកស្អីពេញឡុងសភាអគ្គនាយកដ្ឋានសភាចេញផ្សាយហើយហើយនាយកដ្ឋានព័ត៌មានសក្តីថែងការរីករដ្ឋាភិបាលស្ដីពីប្រធានការនានាដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យវាត្រូវតែមនុស្សនៅក្នុងគណៈបកប្រជាជនអ្នកផ្សាយក្នុង Facebook តែខ្ញុំឃើញអ្នកផ្សាយគឺត្រង់ស៊ីសវត្ថធម្មកោហើយលោកមីសវណ្ណរាបែរជាแชร์នោះទៅវិញបាទមានអ្នកខលចូលមកទៀតហ៎បាទអឺខ្ញុំប្រើទូរស័ព្ទដៃអញ្ចឹងមានអ្នកចូលខលទៀតបាទបាទអត់បានមើលចុចចូលមកបណ្ដោយបាទបាទអញ្ចឹងអ្វីដែលខ្ញុំនិយាយនេះគឺជាការពិតមួយដែលខ្ញុំបានឃើញសម្ដីលោកយ៉ែមបញ្ញរិទ្ធនិយាយហើយគាត់ជាមន្ត្រីជាន់ខ្ពស់ហេតុអ្វីបានគាត់មិនគិតកន្លែងនេះហើយទឹកល្អបងប្អូនឥឡូវវាទឹកថ្លាហើយវាឃើញត្រីស្អុយវាឃើញមនុស្សក្បត់មនុស្សអាក្រក់នៅក្នុងហ្នឹងហើយខ្ញុំជឿជាក់ថានៅពេលនេះបំណងហ៊ុនសែនដែលចង់បានគណៈបកសង្គមជាតិមួយដែលរស់ដើម្បីចាញ់កំពុងតែដំណើរការពួកទាំងនោះដូចខ្ញុំនិយាយអញ្ចឹងនឹងធ្វើសេចក្តីថ្លែងការណ៍មួយមិនទទួលស្គាល់លោកសំនស៊ីហើយគេចោទថាវាខុសនីតិរដ្ឋដោយលោកយ៉ែមបញ្ញរិទ្ធនិយាយអញ្ចឹងពេលនោះហ៊ុនសែននឹងប្រញាប់ទទួលស្គាល់គណៈបកសង្គមជាតិនោះហើយបើឃើញពួកអស់នោះខលពី3នាក់ហើយបាទរស់តែនិយាយអត់កើតបាទបើឃើញពួកទាំងអស់នោះចូលនៅក្នុងគណៈបកសង្គមជាតិមួយដូចនៅក្នុងបកជាតិខ្មែរពីមុនណាបងប្អូនចាំមើលទៅគឺរស់ដើម្បីចាញ់ហើយមនុស្សអាក្រក់ទាំងឡាយនឹងចេញមកប្រងព្រឹត្តបាទដើម្បីបំរើនយោបាយរបស់ហ៊ុនសែនបាទឥឡូវសូមបងប្អូនចាំមើលទៅហ៊ុនសែនប្រើប្រាស់មធ្យោបាយច្រើនណាស់នេះរូបថតរដ្ឋសភាធ្វើវិសោធនកម្មឯងបងប្អូននេះឈ្មោះលេងពេញឡុងឯងរដ្ឋព្រមទាំងលើកកម្ពស់ស្មារតីបង្រួបបង្រួមជាតិផងដែរ2018រដ្ឋសភាជាតិនៃកម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍ពិសេសមួយទៀតនៅក្នុងនៃជូនដំណឹងអំពីការធ្វើសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មមាត្រា45ថ្មីស្ទួននៃច្បាប់ស្តីពីគោលនយោបាយដើម្បីផ្តល់សិទ្ធិដល់នាយករដ្ឋមន្ត្រីស្នើព្រះមហាក្សត្រផ្តល់នីតិសម្បទាដល់ថ្នាក់ដឹកនាំអតីតគណៈបក្សសង្គ្រោះជាតិដើម្បីឲ្យមានសិទ្ធិធ្វើនយោបាយឡើងវិញឃើញបងប្អូនខ្ញុំមិនតបពីមានសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលកម្ពុជាដើម្បីបញ្ធូរស្ថានភាពសម្រាប់ប្រព័ន្ធផ្សព្វផ្សាយបរទេសសហជីពអង្គការរដ្ឋសភាជាតិនេះបងឃើញទេក៏បានជីងសេចក្តីថ្លែងការណ៍ពីបាទនេះគឺជាវិសោធនកម្មមួយដែលហ៊ុនសែននឹងប្រើប្រាស់សម្រាប់គណៈបកសង្គ្រោះជាតិមួយដែលរស់ដើម្បីចាញ់អត់មានលោកសំនស៊ីទេបងចាំទៅទៀតពួកមនុស្សអាក្រក់ទាំងឡាយនឹងចាត់ទុកសន្តិសុខពិភពលោកដែលធ្វើនៅរដ្ឋចរចានោះគឺខុសច្បាប់វាតាមខ្លួនវាជាអ្នកត្រូវច្បាប់ឲ្យវាចេញមុខហើយពេលនោះហ៊ុនសែននឹងទទួលស្គាល់បងប្អូនហើយបើមានការបោះឆ្នោតមួយប្រជាជនខ្មែរសពអត់បោះឆ្នោតចាញ់ដដែលបាទឥឡូវបងប្អូនចាំស្ដាប់សម្ដីខ្ញុំទៅបាទដោយសារមានមនុស្សទូរស័ព្ទរំខានច្រើនពេកបាទខ្ញុំរត់និយាយអត់កើតបាទធ្វើឲ្យវាបាត់អារម្មណ៍អឺបងប្រុសធ្វើការអីអូខ្ញុំជា inspection officer បាទបាទហើយអឺយ៉ែមពញរិទ្ធជាមនុស្សថោកទាបយ៉ាបងហេងរំដួលវឌ្ឍនាសេចហេង you are right sir យ៉ែមពញរិទ្ធ is puppet ស្រី mom boyfriend do you know ស្រី mom boyfriend អូនណាទេបាទ
បាទខ្ញុំក៏អត់ដឹងដែរនេះព័ត៌មានពីបងប្អូនដែលគេនិយាយនៅក្នុងនេះបាទវាសិតតែមនុស្សអាក្រក់បងប្អូនបងប្អូនចាំមើលទៅនឹងហក់ចូលគណៈបកសង្គ្រោះជាតិមួយដែលហ៊ុនសែនយល់ព្រមពេលនោះបើមានការបោះឆ្នោតគឺចាញ់ប្រជាជនអត់ស្រឡាញ់អត់ចូលចិត្តបាទអញ្ចឹងវានៅតែចាញ់ដដែលនេះជាការមើលឃើញរបស់ខ្ញុំដែលជាអតីតសិស្សសាលាឆទានបានសញ្ញាបត្របណ្ឌិតអ្នក17មេសារៀនអស់3ឆ្នាំ8ខែពីរបបប៉ុលពតហ៊ុនសែននិងហេងសំរិនកាលពីថ្ងៃ17មេសា75រហូតដល់ថ្ងៃ6មករា79បងមុនចាំស្ដាប់ទៅចាំមើលទៅថាតើដូចខ្ញុំនិយាយទេបាទបាទដូច្នេះខ្ញុំគ្រាន់តែសុំនិយាយប៉ុណ្ណេះខ្ញុំនិយាយនេះខ្ញុំអត់មានខ្លាចណាឯងទេបាទបើដូចលោកយ៉ែមបញ្ញរិទ្ធអញ្ចឹងលោកឯងនិយាយដល់អត់បានគិតថាជាបកប្រហារនិយាយមកនិតិរដ្ឋអត់ដែលឮលោកនិយាយពីគំនិតអាក្រក់របស់ហ៊ុនសែននេះបែរជាមានគំនិតទៅវាយប្រឆាំងបកគ្នាឯងដែលគេសម្លាប់បកខ្លួនឯងងាប់បាត់ហើយហ្នឹងកវាត់កគេដោះបាត់ហើយឥឡូវចង់ពាក់កវាត់កអីទៀតបាទឥឡូវបងប្អូនគិតទៅខ្ញុំនិយាយនេះនិយាយជាទូទៅទេមានអ្នកខ្លះហក់ចូលនយោបាយទាំងវ័យក្មេងខ្ជិលធ្វើការនៅស្រុកបារាំងខ្ជិលធ្វើការនៅស្រុកអាមេរិកកលេះកលោះទៅស៊ីផឹកនៅស្រុកខ្មែរចុះឡើងចុះឡើងចូលដៃជាមួយពួកហ៊ុនសែនបងប្អូនចាំមើលទៅមនុស្សលាក់ពុតទាំងឡាយបាទកំពុងតែរៀបចំក្រុមមួយដូចជាទូយបល់វាទៅទាញហុងលឹមបាទលោកហុងលឹមដែលកុហកខ្លួនឯងថាចូលនិវត្តន៍ហើយគេសុំឲ្យធ្វើអីអត់ចង់ធ្វើទេឥឡូវទៅនិយាយដូចលេបដូចមនុស្សលេបថ្នាំខុសអញ្ចឹងខ្ញុំស្ដាយមែនទែនបាទហើយខ្ញុំមិនខ្វល់អ្វីដែលខ្ញុំនិយាយនេះដោយសារលោកយ៉ែមបញ្ញរិទ្ធក៏និយាយអញ្ចឹងខ្ញុំត្រូវតែបើកកកាយរឿងនេះព្រោះប្រមាណឆ្នាំមុនខ្ញុំជួបយ៉ែមបញ្ញរិទ្ធហើយបាទនៅឯផ្ទះងៅកំឈៀងដូចខ្ញុំព្រៀបអញ្ចឹងយ៉ែមបញ្ញរិទ្ធគឺជាមនុស្សនៅស្រុកកំណើតជាមួយខ្ញុំបងរបស់គេដែលរៀនសូត្រជាមួយខ្ញុំកាលពីឆ្នាំ66ឆ្នាំ70ប៉ុន្តែបងរបស់គេក៏មានទស្សនៈអញ្ចឹងដែរដូចគ្នាបងប្អូនបើអ្នកឯងចង់ធ្វើនាយករដ្ឋមន្ត្រីនៅពេលនេះមិនទាន់បានទេចាំរួមសាមគ្គីគ្នារវាងលោកសំរងស៊ីនិងលោកកឹមសុខាមានគណៈបកសង្គរជាតិមួយដ៏រឹងមាំដែលមានការគ្រប់គ្រងពីប្រជាជនរាប់លានអ្នកដែលកំពុងតែរង់ចាំទើបយើងបានជោគជ័យបើអ្នកឯងឈួតឈួតបែបនេះទោះបីអ្នកឯងរស់ឡើងវិញក៏ដើម្បីចាញ់ដែរពេលនោះប្រជាជនខ្មែរនឹងដាក់ទោសអ្នកឯងហើយប្រជាជនខ្មែរដឹងថាណាល្អណាអាក្រក់ហើយសូម្បីតែលោកកឹមសុខាក៏គេដឹងដែរសូម្បីតែលោកសំរងស៊ីក៏គេដឹងដែរប៉ុន្តែកន្លែងខ្លះគេមិននិយាយបាទលើលោកយ៉ែមបញ្ញរិទ្ធនិយាយដល់មិនខ្លាចផ្ដាល់ផលវិបាកអាក្រក់ខ្ញុំត្រូវតែហ៊ាននិយាយព្រោះខ្ញុំមិនខ្វល់ចង់បានបនស័កអីទេឲ្យតែអស់លោកទាំងអស់បានឈ្នះពួកជនកុម្មុយនីសកាន់កាប់ប្រទេសទៅរកលទ្ធិប្រជាធិបតេយ្យពិតប្រាកដខ្ញុំសប្បាយតែបើអស់លោកមិនចោះសំរងគ្នាហើយក្បត់នឹងអ្នកនយោបាយក្បត់នឹងមេរបស់ខ្លួនព្រោះលោកសំរងស៊ីពីដើមជាមេដោយសារគាត់ដឹងថាគ្រោះថ្នាក់គណៈបកសង្គរជាតិនឹងមកដល់គាត់សុខចិត្តលៀលែងតំណែងបកគលឲ្យលោកកឹមសុខាឥឡូវក្រុមកឹមសុខាចង់បានយកមកធ្វើខ្លួនឯងចង់ដេញលោកសំរងស៊ីចេញវាទៅអត់រួចបើវាទៅអត់រួចទេអញ្ចឹងអ្វីដែលខ្ញុំនិយាយនេះមានចំណុចខ្លះគឺពាក្យពិតរែងស្លែងតែក្នុងកលៈទេសៈនេះបើយើងនៅតែខ្លាចយើងនឹងបរាជ័យអញ្ចឹងខ្ញុំសូមសំណូមពរឲ្យបងប្អូនខ្មែរនៅក្នុងប្រទេសក្តីជាពិសេសនៅក្រៅប្រទេសរងចាំមើលបើគណៈបកសង្គរជាតិមានរូបមន្តលោកសំរងស៊ីលោកកឹមសុខាជាប្រធាននិងអនុប្រធានឬក៏ជាមន្ត្រីជាន់ខ្ពស់ក្នុងគណៈបកសង្គរជាតិបងប្អូនត្រូវតែគាំទ្របើគ្មាននរណាម្នាក់ហើយបើមានតែក្រុមខ្លះដែលបង្កើតដោយកាលគណៈបកជាតិខ្មែរសូមបងប្អូនកុំគាំទ្រហើយបងប្អូននឹងតាមដានមើលជាមួយខ្ញុំតទៅទៀតថាតើសម្ដីខ្ញុំពិតប្រាកដដែរឬទេបាទសូមអរគុណសូមជម្រាបលាបងប្អូន
នុងនឹងគោលការណ៍របស់គណៈបកទាំងសងហើយសម្បំឃើញដែរថាដូចខ្លាំងថាវាមិនអាចអនុវត្តបានលក្ខណ្ឌកៈបជាទូក្នុងមួយទៅប្រមាណទន្ទឹមបើស្មៃយើងលើកទៅទីការផងដូច្នេះមិនចាំបាច់ទៅជួយនៅមកចន្ទ្រៃផងបើថាបាទខ្ញុំមិនមានយោបល់អីទៀតទេបងប្អូនស្ដាប់បន្តឲ្យពិចារណាខ្លួនឯងទៅបាទអរគុណបាទជម្រាបលា